ខេត្តបន្ទាយមានជ័យមានការលយប្រទីបក៏ប៉ុន្តែពិធីបន់អំទុកត្រូវបានពន្យាពេលយោងតាមសេចក្តីជូនដំណឹងរបស់សាលាខេត្តបន្ទាយមានជ័យជូនដល់មហាជនតកតងទៅនឹងព្រះរាជពិធីបន់អំទុកបន្តែបន្ទាបអអំបុកនិងសំពែប្រខែដែលមានរយៈពេល 3 ថ្ងៃពលគឺថ្ងៃទី 24 ដល់ថ្ងៃទី 26 6ខែវិច្ឆិកានេះគឺនឹងដំណើរការលយប្រទីបជាធម្មតានៅស្ទឹងព្រះពន្លានៅក្នុងសង្កាត់ព្រះពន្លាក្រុងសិរីសាធរខេត្តបន្ទាយមានជ័យ ចំណែកឯពិធីបន់អំទុកវិញគឺនឹងត្រូវលើកទៅធ្វើនៅថ្ងៃទី 4 ទី 5 ទី 6ខែធ្នូឆ្នាំ 2015វិញនៅក្នុងឱកាសពិធីថ្ងៃទី 1នៃពិធីបន់អំទុកកាលពីថ្ងៃម្សិលមិញនេះគេសង្កេតឃើញថាមិនសូវមានវត្តមានប្រជាពលរដ្ឋតាមបណ្ដាស្រុកឆ្ងាយៗមកកំសាន្តឬក៏ទស្សនាប្រទីបរបស់មន្ទីរនានាដែលបណ្ដាតាមមាត់ស្ទឹងក៏ដូចជាការប្រគំតន្ត្រីនិងការបាញ់កាំជ្រួចនោះទេគឺមានតែប្រជាពលរដ្ឋនៅក្នុងខេត្តតិចតួចដែលទ
ដើម្បីធានាបាននូវសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់ក្នុងព្រះរាជពិធីបុណ្យអុំទូកអុំបុកសំពះព្រះខែនៅឆ្នាំ 2015នេះ